របបភ្នំពេញចាត់ខ្មៅកុំរួមលោកហើយសកលមជ្ឈុនគណៈបង្គ្រួចជាតិដែលភៀសខ្លួននៅក្នុងប្រទេសថៃនៅតែបន្តតស៊ូមុនតេនិងបញ្ចេញមតិរបស់ពួកគេអំពីបញ្ហាសង្គមនិងនយោបាយតាមរយៈការតែងនីបុននិងច្រៀងចម្រៀងចេញពីបន្ទប់ជួររបស់ពួកគេ ដោយប្រើត្រឹមតែកុំព្យូទ័រនិងទូរស័ព្ទដៃមួយគ្រឿងប៉ុណ្ណោះសកម្មជនគណៈបក្សសង្គ្រោះជាតិលោកទុំប៊ុនធនបានសរសេរចម្រៀងនិងជ្រៀងរៀបរាប់អំពីរឿងរ៉ាវដែលលោកជួបពុនទានាគីដោយអយុធធរនិងពីបញ្ហាសង្គមដែលលោកបានមើលឃើញលោកចាត់ទុកថាចម្រៀងគឺជាផ្នែកសំខាន់មួយក្នុងការតស៊ូមតិដោយអហិង្សាអ្វីក្តោដ ாய் ដែលយើងខ្ញុំតែងអ្វីក្តោដ ாய் ដែលខ្ញុំយើងចូលបាននិយាយ มันត្រឹមតែជាការញញុំទេគឺគ្រាន់តែជាការដាស់សតិដាស់អារម្មណ៍ដាស់នៅរបបទីក្រុងពេញនឹងដែលដឹកនាំគេហៅថាខុស២ឆន្ទៈបជាប្រដ្ឋដែលពួកយើងឃើញថានងគឺជាអវ័យដែលអស់លោកដ่าខុសឲ្យបដារទៅ lang វិញតែអស់លោកមិនត្រឹមតែមិនដាល់តាមអវ័យដែលគេហៅថាត្រូវទេអស់លោកធ្វើទាំងមងិលឲ្យយកកំហុសមកចោតចាប់ពួកខ្ញុំថាពួកខ្ញុំញញុំណា ទួខ្ញុំជាស្រីដួងចិត្តមានន័យដូចថ្មស្រដៀងគ្នានេះសកម្មជនគណៈបកសង្គ្រោះចិត្តមេញទៀតគឺលោកស្រីលេងសុធិរីសសេបតចម្រៀងសសាវពីទឹកចិត្តអងអាចក្លាហានរបស់អ្នកស្រីមូសុខហួរអនុប្រធានគណៈបកសង្គ្រោះចិត្តសកម្មជនគណៈបកសង្គ្រោះចិត្តរូបនេះយល់ថាអ្នកស្រីមូសុខហួរគឺជាស្រ្តីក្លាហានបើទោះបីជាគាត់ มันអាចវល់ចូលស្រុកតាមផានការក្តីដោយសារតែខ្ញុំចង់តែងបាត់ចម្រៀងនិងរៀបរាប់អំពីវីរភាពដល់ក្លាហានມັນខ្លាចស្លាប់ចាប់ខ្ញុំចោចឲ្យទៅជាតិរស់វាធ្វើឲ្យមនុស្សទូទាំងនគររំភើបបេះដូងមែនតេនគឺមានអារម្មណ៍មួយថាដូចជាមានភាពកក់ក្ដៅណាស់មួយពីលោកចន្ទាមួសុខហួរដូចជាម្ដាយកំពុងតែត្រឡប់ចូលទៅបីបោមធនំធនាគបុតិដាខ្លួនឯងអញ្ចឹង សកម្មជនគណបកនយោបាយទាំងនេះអះអាងថាការសរសេរបົດចម្រៀងទាំងនេះគឺគ្មានបំណងញុះញង់ឲ្យខ្មែរបែកបាក់គ្នានោះទេផ្ទុយទៅវិញសកម្មជនគណបកនយោបាយទាំងនេះចង់ឃើញមានដំណោះស្រាយនយោបាយនិងការផ្សះផ្សាจิตដើម្បីខ្មែរបានសុខសន្តិភាពនិងការអភិវឌ្ឍទាំងអស់គ្នាក្រៅពីតស៊ូមតិតាមរយៈសិល្បៈចម្រៀងក៏មានក្រុមសកម្មជនខ្លះផ្សព្វផ្សាយព័ត៌មានតាមបណ្ដាញសង្គម Facebook ផងដែរ ខ្ញុំបាទសេជបណ្ឌិតអាស៊ីសេរីពីរដ្ឋធីនីវ៉ាសិនត